សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីឡានធ្លាក់ចុះចង្ហុងដោយចៃដនប៉ះចំភ្នូបុរាណដ៏មានតម្លៃពិតជាក្នុងគ្រោះមានសំណាងមែនសមត្ថកិច្ចប្រទេសនេះក៏ទៅប្រកាសពីភ្នូបុរាណដែលកសិករម្នាក់រស់នៅភូមិភេអាគ្នេយ៍នៃកោះគ្រីទីថាបានរកឃើញភ្នូបុរាណដែលមានអាយុកាលដល់ទៅ 3,400ឆ្នាំពលគឺចន្លោះឆ្នាំ1200ទៅឆ្នាំ1400មុនគ្រិស្តសករាជអំឡុងអរិយធម៌មីនិនដោយនៅក្នុងនោះប្រព័ន្ធផ្សព្វផ្សាយចិនបានឲ្យដឹងថាពិតជាគួរឲ្យអស់សំណើចគ្រាកសិករដែលគេមិនបញ្ចេញឈ្មោះរូបនោះបានប៉ងចតរថយន្តនៅក្រោមដើមឈើអូលីវធំមួយក្នុងសួន អយវាត្រជាក៏ស្រាប់តែដីបាក់ស្រុតចុះតែម្ដងបន្ទាប់ពីប្រឹងប្រែងទាញរថយន្តឡើងស្រាប់តែឃើញមឈូសមួយចំនួនធ្វើអំពីសេរ៉ាមិចតាមអ្នកជំនាញបាននិយាយថាចំណុចបាក់ស្រុតជាច្រកមួយត្រូវបានគេបំបែកថ្មកំបោចំពោះទៅកាន់ភ្នូធំមួយផ្សេងទៀតត្រូវបានរាំងខ្ទប់ដោយថ្មតាមពិតទៅមុននេះឧបករណ៍ ស្រោចស្រពរបស់គាត់បានខូចទឹកហូរស្រោចសំជោកជាំធ្វើឲ្យដីថ្មកំបោទន់ជ្រាយដីងាយបាក់ស្រុនមានមឈូសពីរក្នុងនោះមានអធិធាតុពីរដីក្នុងមឈូសនីមួយៗមានផ្ទុកឆ្នាំងព្រមទាំងគ្រឿងអលង្ការច្រើនពណ៌ភ្នូនេះស្ថិតនៅជំរៅពីផ្ទៃដីពីចុចប្រាំម៉ែនហើយពេលនេះអ្នកវិទ្យាសាស្ត្រកំពុងស្រាវជ្រាវ ចំណែកឯកសិករដែលបានរកឃើញនោះក៏ទទួលបានផលអំណោយដែរក្រោយពីរកឃើញដោយចៃដន្យនៅភ្នូបុរាណធ្វើអំពីសេរ៉ាមិចនេះចានេះគឺជារឿងចៃដន្យមួយដែលកសិករមួយរូបប្រទះឃើញភ្នូបុរាណចំនួន2ក្រោយពីចតឡានស្រាប់តែដីបាក់ស្រុតចុះពេលដែលអូសឡានចេញក៏ប្រទះឃើញភ្នូបុរាណធ្វើអំពីសេរ៉ាមិចចំនួន2ហើយនៅក្នុងនោះក៏មានអធិធាត គឺចំនួន2ដែរជាមួយនឹងឆ្នាំបុរាណក៏ដូចជាគ្រឿងអលង្ការដ៏មានតម្លៃជាច្រើនពោធិ៍ថែមទៀតដោយអ្នកស្រាវជ្រាវបាននិយាយថាភ្នូនេះមានអាយុកាលរាប់ពាន់ឆ្នាំមកហើយដែលពេលនេះត្រូវបានធ្វើការស្រាវជ្រាវបន្តនិងធ្វើការអភិរក្សចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លាយៗជាបន្តទៀតសូមអរគុណសូមគោរពលា